សម្រាប់នគរបាលប្រឆាំងគ្រឿងញៀននៅក្នុងខេត្តកំពង់ចាមបានខកខ្លួនបារម្ភម្នាក់ពាក់ព័ន្ធទៅនឹងករណីចែកចាយគ្រឿងញៀនលោកឧត្តមសេនីយ៍អែមកុសលស្នងការនគរបាលខេត្តកំពង់ចាមបានប្រាប់ឲ្យដឹងថាគ្រឿងញៀនមិនយូរមិនឆាប់គេចមិនផុតពីសំណាញ់ច្បាប់អ្នកចែកចាយអ្នកប្រើប្រាស់មានទោសដូចគ្នាដូច្នេះចូលកំចង់សាកជាមួយគ្រឿងញៀនកម្លាំងនគរបាលការិយាល័យប្រឆាំងគ្រឿងញៀនខេត្តកំពង់ចាមសហការជាមួយកម្លាំងអធិការនគរបាលស្រុកចំការលើដឹកនាំដោយលោកវរៈស្រីត្រីអឹមសៀងឌីប្រធានការិយាល័យនគរបាលគ្រឿងញៀនខេត្តនិងលោកវរៈស្រីតូខេងស្រេងអធិការនគរបាលស្រុកចំការលើបានប្រើប្រាស់វិធានញុះញង់ទិញថ្នាំពីជនសង្ស័យហើយធ្វើការឃាត់ខ្លួនតែម្ដងលោកវរៈស្រីតូខេងស្រេងអធិការនគរបាលស្រុកចំការលើបានឲ្យដឹងថាបន្ទាប់ពីទទួលបានព័ត៌មានពីមុខសញ្ញាសកម្មចែកចាយថ្នាំញៀនក្នុងឃុំបោះខ្នល់លោកបានសហការជាមួយកម្លាំងការិយាល័យគ្រឿងញៀនខេត្តបើកការអង្កេតញុះញង់រហូតជនសង្ស័យយកថ្នាំមកលក់ឲ្យក៏ធ្វើការឃាត់ខ្លួនតែម្ដងកិច្ចប្រតិបត្តិការបង្ក្រាបធ្វើឡើងនៅចំណុចផ្ទះឈ្មោះណេតកំហុងភេទប្រុសអាយុ21ឆ្នាំទីលំនៅភូមិទី10មករាឃុំបោះខ្នល់ស្រុកចំការលើខេត្តកំពង់ចាមរឹបអូសបានវត្ថុតាងរួមមានថ្នាំញៀនប្រភេទក្រាមពណ៌សហៅថាម៉ាតកកចំនួន28កញ្ចប់តូចទូរស័ព្ទចុច7មួយគ្រឿងអាវុធកែច្នៃមួយដើមគ្រាប់កង់មួយប្រអប់ហ្គាសអាល់កុលមួយដបសម្រាប់បាញ់កំភ្លើងកែច្នៃប្រាក់ញុះញង់80,000រៀលធុងបាសមួយដែលជនសង្ស័យលក់លាក់ថ្នាំនៅក្នុងធុងបាសនោះម៉ូតូម៉ាក Honda C10125មួយគ្រឿងពណ៌ខ្មៅឆ្នាំ2017ពាក់ផ្លាកលេខកំពង់ចាម1គុយ2469បច្ចុប្បន្នជនសង្ស័យនិងវត្ថុតាងកំពុងជំនាញគ្រឿងញៀនខេត្តកំពង់ចាមកំពុងចងក្រងបញ្ជូនទៅតុលាការចាត់ការតាមផ្លូវច្បាប់